បាទអញ្ញាតគបជួរប្រិមិត្តអ្នកស្ដាប់ចិត្តទេមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Daily ទៀតហើយបាទចម្លែកនៅអត្ថបទតស្រង់คล้ายៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់អត្ថបទទី1ជនជាតិបរទេសម្នាក់មិនដឹងថាមានរឿងអ្វីវិបត្តិអ្វីមុខលោតទឹកសម្រាប់ខ្លួនស្លាប់យ៉ាងអនាធម៌បាទប្រិមិត្តនេះគឺតកតើនឹងករណីញាក់ផ្អើលជនជាតិបរទេសម្នាក់បាទលោកទឹកសម្រាប់ខ្លួនបណ្ដាលឲ្យស្លាប់យ៉ាងអនាធម៌បង្កឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋនិងសមត្ថកិច្ចទាំងប្រិមិត្តយើងមកតាមដានលម្អិតទៅចង់ទៅនឹងពេញបរិយជនជាតិបរទេសម្នាក់មិនដឹងមានវិបត្តិរឿងអ្វីបាទជាមួយលោកទឹកបញ្ចប់ជីវិតទោះបីមានប្រជាពលរដ្ឋទោះបីជាភ្លាមៗត្រូវបានប្រជាពលរដ្ឋជួយស្រោចស្រង់មកលើគោកអន្តរាគមន៍ពីក្រមគ្រួសារយ៉ាងណាក្ដីតែជនរងគ្រោះបានឆ្លាក់បាត់ទៅហើយបង្កមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង1:20នាទីរសៀលនៅថ្ងៃទី1ខែសីហាឆ្នាំ2024នៅទន្លេសាបមុខផ្សាររាត្រីសង្កាត់ផ្សារចាស់ខណ្ឌដូនពេញរាជធានីភ្នំពេញតាមប្រជាពលរដ្ឋបានដឹងថាមិនពេលកើតហេតុគេឃើញបរិយជនជាតិខាងលើមិនដឹងមកពីណាគ្មានអ្នកណាចាប់អរំក៏លោតហក់ចុះពីមាត់ច្រាំងចូលទឹកទន្លេបាត់លេបភ្លាមនោះផ្អើលប្រជាពលរដ្ឋនាំគ្នាលោតតាមចាប់ស្រង់មកឡើងលើគោកបីជួយសង្គ្រោះនិងហៅក្រុមគ្រូពេទ្យឲ្យជួយអន្តរាគមន៍ចុះពិនិត្យជាក់ស្ដែងទើបដឹងថាជនរងគ្រោះបានឆ្លាប់បាត់ទៅហើយក៏រាយការណ៍ទៅសមត្ថកិច្ចចុះពិនិត្យសពជនរងគ្រោះត្រូវបានសមត្ថកិច្ចមូលដ្ឋាននិងសមត្ថកិច្ចជំនាញចុះទៅធ្វើការស្រាវជ្រាវវិច័យនិងស្រាវជ្រាវរកអត្តសញ្ញាណក្រុមគ្រួសារបាទប្រិមិត្តឃើញថាអត់ទាន់ដឹងថាឈ្មោះអីជនជាតិអីបាទជនជាតិអ្វីនោះទេបាទសង្ស័យមានវិបត្តិដោះស្រាយមិនចេញណាបាទជាមកលុតទឹកអគុណប្រិមិត្តចូលបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតកូនមួយកាន់តែផ្អែមល្ហែមលោកជាជីវិតថាខ្លួនមានសំណាងបានគូជីវិតស្អាតស្រាប់តែតែប្រព្រឹត្តសួរវិញថាពេលណាសំរៀងរៀបការគូស្នេហ៍តារាចម្រៀងប្រុសស្រីដល់ល្បីលោកជាជីវិតនិងអ្នកនាងតែប្រព្រឹត្តក្រៅពីឆក់ការចាប់អារម្មណ៍ពីជីវិតលើវិស័យសិល្បៈអ្នកទាំងពីរក៏ទទួលបានការទទួលពីសកម្មភាពដ៏ផ្អែមល្ហែមនិងមានក្តីសុខនៃដៃគូតាមរយៈរូបភាពវីដេអូនិងពាក្យសម្ដីផ្សេងៗយ៉ាងវិញទៀតបាត់តែតារាចម្រៀងប្រុសស្រីមួយគូនេះបានចាប់ដៃគ្នាកសាងគ្រួសារសុភមង្គលនិងមានកូនប្រុសដ៏គួរឲ្យស្រឡាញ់ម្នាក់មែនប៉ុន្តែពួកគេនៅតែផ្អែមល្ហែមកសាងសង្គមភាពរ៉ូមែនទិកជាមួយគ្នាដោយគូស្នេហ៍ថ្មងថ្មីគណៈពេលនេះអ្នកទាំងពីរក៏ពុំទាន់សម្រេចរៀបចំពិធីមង្គលការតាមប្រពៃណីនោះឡើយជាក់ស្ដែងថ្មីៗនេះអ្វីកាន់តែចាប់អារម្មណ៍ពីស្នេហាតារាចម្រៀងប្រុសស្រីមួយគូនេះគណៈឃើញពាក្យសម្ដីដ៏ផ្អែមល្ហែមរបស់ជីដេវីតនិយាយទៅកាន់តែប្រព្រឹត្តក្រោមរូបភាពស្អាតស្អាតរបស់នាងដោយលោកហាក់ទៅសើខ្លួនឯងថាមានសំណាងខ្លាំងណាស់ដែលមានដៃគូជីវិតដ៏ស្រស់ស្អាតដូចនាងស្របពេលនោះដែរអ្នកនាងតេបក៏បានឆ្លើយតបទៅលោកជីដេវីតដោយសួរទៅកាន់លោកថាតែពេលណាទៅផ្សំនាងរៀបការថែមទៀតផងប្រិមិត្តបានទស្សនាហើយឃើញថាលោកជីដេវីតនិងទេពព្រឹកឃើញថានៅតែផ្អែមល្ហែមបាទគូស្នេហ៍ដែលបានល្បីសិតតែជាអ្នកតារាចម្រៀងអគុណប្រិមិត្តចូលបញ្ចប់នៅអត្ថបទទាំងពីរនេះ